បានកំសាន្តអាយើងឃើញហើយព្រោះកាលណាយើងជាតិសាសន៍ជាមួយគ្នាទេបើប៉ះតិចតួចរួចច្រើនហើយក៏សូមអធិស្ឋានចោទៀនអើហើយចឹងសូមជម្រាបប៉ុណ្ណឹងហើយសូម ចៅបានចៃទៅវត្ថុរួមដំណើរយកដល់កម្មបង្ហាញប្រសងនៅក្នុងថ្ងៃខាងមុខទៅដល់ចៅទាំងពីរព្រមទាំងអូននៅក្នុងគុកសម្រាប់ នំហុយផងដែរចៃលៈចលៈចៃលៈពនក្តៅក្តៅហុយហុយមួយគីឡូ3ម៉ា អរិយព្រះសុស្ដី គឺកង ក្រុមសិល្បៈល្ខោនមសក់វត្តពីសុទ្ធិយកខ្ញុំ ចៃលៈចលៈ ក៏សូមខ្ញុំអង្គការជំរាបសួរដល់សម្ដេចព្រះឯកឧត្តមលោកជំទាវអ្នកអង្គការលោកលោកស្រីនាងកញ្ញាអធិការព្រះនេរានុតរៈគ្រប់ព្រះអង្គដែលគង់នៅវត្តប ក៏សូមយាដល់គាត់ពុទ្ធស្នការនិងដល់គូតូចគូធំយាដល់គូកងចាក់កងជុំយាបានបែកគ្រប់នំមង្គលនៅលើអាសនៈដែលកូនចាំបានរៀបចំឡើងលើឆាកសិល្បៈពុទ្ធស្គលទីយាបានបែកគ្រប់ទីទីនិងបានហេតុផលនៃស្ដេចក្រុងពលីដែលលោកប្រសាទទីតតែនៃកូនចៅសំទីកន្លែងសំរងស្ដែងបាននៃប្រពៃណីបីបាក់អត់ต้องស្មារតីស្ដាយញាមយាមកប្រកក្រុមប្រសិទ្ធិឲ្យបងអត់ជាស្រីមង្គលដល់សមាជិករដ្ឋាភិបាលពុទ្ធស្គលទីទាំងអស់ទាំងប្រាប់ទាំងប្រីវត្តទូអង្គមួយមួយនៃចេញសម្ដែងសូមឲ្យមានវិជ្ជាប្រៃភាពបាក់តាមនៅក្នុងអារម្មណ៍ណាប្រិមិត្តទេសនាឲ្យដល់ឲ្យដល់ទៀតតាមអាចបំពេញបានម្យ៉ាងទៅទៀតសូមអរដល់ម្ចាស់ទឹកម្ចាស់ដីសូមឲ្យលោកគូតាមថែរក្សាក្រមស្រស់យើងខ្ញុំពេលចេញដំណើរនៅសម្ដែងផ្លូវចិត្តផ្លូវឆ្ងាយសូមឲ្យសុខសុខភាពទាំងទៅទាំងមកម្យ៉ាងមួយទៀតសូមឲ្យលោកគូឆ្លងរងមុខសិតត្រង់មកពីមុខក៏រំលងមកក្នុងករណី សូមអង្គការជាសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអ្នកអង្គការព្រះចៅអធិការព្រះថេរានុថេរៈគ្រប់ព្រះអង្គជាពិសេសអង្គលោកដែលជាសារាសម្ដែងសម័យដើមទៀនទៀនតាមប៉ុនញៀវកិត្តិយសនិងបណ្ដាប្រិមិត្តក្រុមសិល្បៈយើងខ្ញុំសូមជានិមន្តអញ្ជើញអស់លោកមកទទួលយកពរជ័យសិរីមង្គលតាមរយៈបំបាច់ការជូនពរដូចតទៅ។